រាជរដ្ឋាភិបាលប្រកាសបញ្ចប់ការចូលរួមរបស់កម្ពុជាក្នុងកិច្ចសហប្រតិបត្តិការត្រីកោណអភិវឌ្ឍកម្ពុជាឡើងហៅថា CLVDK កិច្ចការងារនេះរឿងនេះ25ឆ្នាំហើយហើយយើងក៏បានលើកហើយចង់បញ្ជាក់ថាក្រោយពីការប្រកាសរំមានទិដ្ឋភាពច្រើនហើយវាក្រុមពលរដ្ឋក៏ចេះថាជ័យយោរដ្ឋាភិបាលបរាជ័យហើយរដ្ឋាភិបាលទៅមុខលែងរួចហើយត្រូវតែដួលខ្ញុំថាសុំចេះចង់ប្រកាសអីប្រកាសចោះលើកតុងជ័យជប់លៀងជប់ចោះបាទជប់លៀងចេញលុយខ្លួនឯងទៅខ្ញុំមិនចេញលុយឲ្យទេទៅមើលពាក្យថាឈ្នះពីណាអ្នកឈ្នះពីណាអ្នកឈ្នះនៃការសម្រេចចិត្តចេញឬបិទចេញអារឿងនេះវារឿងតូចដាស់ខ្ញុំធ្លាប់និយាយរួចទៅហើយគោលដៅធំនៃ CLVDTA ជាស្អីបើសិនជាគោលដៅធំនេះត្រូវបានដកថយចាំយើងនិយាយគោលដៅធំនៃ CLVDTA កិច្ចសហប្រតិបត្តិការនេះគឺជាផ្នែកមួយនៃគោលនយោបាយនៅក្នុងការអភិវឌ្ឍទិសអេសានរបស់កម្ពុជាឲ្យខេត្តរបស់យើងដែលនៅដាច់ស្រយាលជាងគេពេលនោះត្រូវរកវិធីណាដើម្បីឲ្យកាន់តែរីកលឿនដើម្បីភ្ជាប់ជាមួយប្រទេសសួរថាគោលដៅនេះយើងបានដកថយឬនៅអត់ទេរដ្ឋាភិបាលនៅតែធ្វើដដែលបាទអភិវឌ្ឍទិសអេសានរបស់យើងអភិវឌ្ឍខេត្តទាំង4របស់យើងគ្រាន់តែថាឥឡូវអាគម្រោងដែលជាផ្នែកមួយនេះកន្លងទៅ25ឆ្នាំនេះហើយតាំងពីមុនមកយើងធ្វើអភិវឌ្ឍខ្លួនឯងមកផ្នែកធំជាថវិកាជាតិហើយក៏មានកិច្ចសហប្រតិបត្តិការនេះជាកញ្ចប់តូចមួយទៅក្នុងទៅដើម្បីទាញយកធនធានបាទហើយកិច្ចសហប្រតិបត្តិការនេះប៉ុន្តែវា3ប្រទេសប៉ុន្តែអ្នកដែលចូលរួមឧបត្ថម្ភគ្រប់គ្រងគឺអង្គការអន្តរជាតិមានជប៉ុនម្សិលមិញថ្ងៃមួយខ្ញុំជួបជាមួយអតីតប្រធានជប៉ុនគាត់ថាហេតុអីកម្ពុជាដកពីអានឹងជប៉ុនដឹងច្បាស់ព្រោះជប៉ុនជាអ្នកជួយថាអានឹងវាល្អខ្ញុំថាកុំឲ្យបារម្ភរឿងនេះបើជប៉ុនចង់ជួយកម្ពុជាអត់តន់ទៅណាទេខេត្តទាំង4នៅតែដាក់វិនិយោគត្រូវតែធ្វើទៅដែរឲ្យក្រុមហ៊ុនជប៉ុនបោះវិនិយោគខេត្តទាំង4ខ្ញុំក៏ស្វាគមន៍ដែរបាទអត់ចាំបាច់ត្រូវថាវាដឹងសួរថាតើហេតុអីបានជាយើងចង់បាច់ចង់ឈ្នះតើគោលដៅធំនេះបានថយឬនៅអត់ទេតែផ្ទុយទៅវិញយើងកាន់តែបង្កើនការម្ចាស់ការអភិវឌ្ឍនៅក្នុងខេត្តទាំង4ពីឆ្នាំ2004រហូតដល់2024នៅក្នុងខេត្តទាំង4នេះហើយនៅក្នុងតំបន់ក្របខណ្ឌ DTAD រាជរដ្ឋាភិបាលយើងថវិកាជាតិ7400លានដុល្លារបានវិនិយោគទៅលើក្របខណ្ឌទូទាំងក្នុងការអភិវឌ្ឍរួមដែលដៃគូអភិវឌ្ឍមានជប៉ុនមាន ADB មានអាមេរិកចឹង3500លានចូលទៅក្នុងនោះមិនមែនថវិកាពីវៀតណាមយកមកដាក់នៅវិនិយោគកម្ពុជាទេគេធ្វើរបស់គេអភិវឌ្ឍតំបន់នេះឲ្យកែពួនក្រសួងបូកសរុបក្រសួងពាណិជ្ជកម្មបូកសរុបតាមគម្រោងជាងប្រមាណយើងនៅក្នុងនោះថវិកាជាតិយើងមាន419គម្រោងក្នុងប្រមាណនេះអភិវឌ្ឍក្នុងខេត្តទាំង4ហើយសម្រាប់ដៃគូអភិវឌ្ឍយើងមានទាំងអាមេរិកយើងមានទាំងជប៉ុនយើងមានអង្គការច្រើនណាស់ ADB World Bank អីគឺចូលអភិវឌ្ឍដើម្បីឲ្យតំបន់នោះបាទឥឡូវយើងនៅតែអភិវឌ្ឍទៅដែរគ្រាន់តែថាក្នុងកិច្ចសហប្រតិបត្តិការក្របខណ្ឌ DTA អភិវឌ្ឍត្រីកោណ3ប្រទេសនេះយើងជួបទៅវាអត់ពៀតអីធំខ្ញុំធ្លាប់បានលើកហើយគោលចំហខ្ញុំលើកនៅដដែលខ្ញុំនិយាយវេទិកាសាធារណៈជាចំហហើយប្រជាពលរដ្ឋយើងមាន3ក្រុមមួយក្រុមគឺគាត់ចង់ឲ្យអភិវឌ្ឍតំបន់ហ្នឹងតែអភិវឌ្ឍដោយខ្លួនឯងមួយក្រុមទៀតគាត់ចង់អភិវឌ្ឍតំបន់ហ្នឹងគាត់ត្រូវការតែអភិវឌ្ឍប៉ុន្តែគាត់គ្រប់គ្រងថាឲ្យដៃគូចូលមកអភិវឌ្ឍទៅយើងមិនបាច់ធ្វើម្នាក់ឯងដើម្បីទាញទុនទានខ្លះយកមកយើងទុកលុយជាតិរបស់យើងច្រើនតែអភិវឌ្ឍកន្លែងផ្សេងកន្លែងហ្នឹងយើងចូលមកហើយប្រជាជនក្រុមទី3ដែលថាក្រុមស្កាត់ស្គៀមមិនបញ្ចេញគ្នាតាមតតាំងតាម Facebook គឺថាអើយអា DTA រឿងមួយវាមិនសំខាន់ទេសំខាន់តែឲ្យខ្ញុំ
ទី1កុំឲ្យបាត់ដីទី2កុំឲ្យបាត់អធិបតេយ្យភាពទី3ត្រូវអភិវឌ្ឍតំបន់ហ្នឹងអានឹងដែលខ្ញុំនិយាយហើយយើងក៏ឡងទៅយើងថាកុំចង់ចែងឈ្នះអារឿងដកបដកឥឡូវអាដងរឿងកែវួយប៉ុន្តែត្រូវមើលតមូលស្អីដែលប្រជាជនចង់បានទាំង3ក្រុមហ្នឹងទោះបីជាអ្នកគាំទ្រការអភិវឌ្ឍតំបន់ត្រីកោណ CVDTA ដឹងអ្នកមិនគាំទ្រក៏ប្រូកនេះសិតតែចង់បានដូចគ្នាជាមួយអ្នកទី3ការពៀទឹកដីការពៀអធិបតេយ្យភាពជំរុញការអភិវឌ្ឍឲ្យច្រើនក្នុងតំបន់នេះអញ្ចឹងយើងស្ដាប់ប្រជាពលរដ្ឋគឺស្ដាប់មតិរួមរបស់គាត់គឺយកគោលការណ៍ធំត្រូវធានាការពៀទឹកដីធានាអធិបតេយ្យភាពនិងជំរុញការអភិវឌ្ឍនៅក្នុងខេត្តអេសានរបស់យើងឲ្យបានជាដាច់ខាតអញ្ចឹងរដ្ឋាភិបាលមិនបានដើរថយក្រោយទេគាត់តែវិធីសាស្ត្រយើងកែតិចកាលមុនយើងយកក្របខណ្ឌនេះមកបន្ថែមហើយរឿង3នេះដែលមានអន្តរជាតិជួយទៅខ្ញុំនិយាយជប៉ុនចាប់ផ្ដើមជួយពុនគេបន្ទាប់មកមាន ADP យើងមានអាល្លឺម៉ង់យើងមានអាមេរិកមានអីចូលនៅក្នុងជំនួយហើយមិនមែនជួយតាមមកផ្នែកកម្ពុជា3ប្រទេសគេជួយវៀតណាមគេជួយខ្មែរគេជួយឡាវរៀងៗខ្លួនយកមកអភិវឌ្ឍរៀងខ្លួនតាមផែនការមេឯករាជ្យរបស់ខ្លួនឥឡូវយើងថាដកអគម្រោងនឹងគេយើងនឹងធ្វើការជាមួយដៃគូក្នុងក្របខណ្ឌផ្សេងប៉ុន្តែសួរថាជាវិជ្ជាប្រវត្តិសួរថាឥឡូវពីណាចាញ់ឈ្នះអារឿងដកមិនដកហើយខ្ញុំសូមឲ្យបងប្អូនដែលគ្រប់គ្រងការអភិវឌ្ឍពីតាយុជកុំឲ្យរឿងអាទូចមួយដកមិនដកនឹងវាជាមងសៅនៅពេលដែលយើងនេះផលប្រយោជន៍រួមគោលគំនិតយំបានសម្រេចហើយគឺការអភិវឌ្ឍធានាអធិបតេយ្យភាពធានាទឹកដីមិនឲ្យបាត់បូកជាមួយនឹងអភិវឌ្ឍខេត្តអេសានរបស់យើងឲ្យស្មើនេះជាគោលដៅធំអញ្ចឹងបើសិនជាយើងនិយាយពីណាអ្នកឈ្នះគឺប្រជាជនខ្មែរទាំងមូលមិនថាអ្នកគ្រប់គ្រងឬមិនគ្រប់គ្រងឬអ្នកដែលមិនបារម្ភរឿងនោះធ្វើម៉េចឲ្យធានាតើការកម្អោយបាត់ដីកម្អោយបាត់បង់អធិបតេយ្យភាពនិងអភិវឌ្ឍជីវជាតិខ្មែរទាំងមូលឈ្នះកំពុងបាត់ក្រុមហ៊ុន AAP ក្រុមយើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីង Digital គ្រប់ប្រភេទទូទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មួយពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ